Bernardo Silva nâng chạy tranh pro mình trong thời chia sầm màu Harry Kane nâng Jack Grealish, Manchester City present chơi ai cho cha dọc chấm nút thay Harry Kane nâng Jack Grealish. Bàn đội cao đồng phân tục nổ mến nổ mến này thay kỳ lá co mũi chấm nút. Nếu không club prakot chơi trai chạy tranh pro thì mũi của kê cư mình sẽ chia bàn lên hai tỷ pí club co mình ai bàn tham ca chấm nai đội miền chấm nút club bàn đài. Giang na anh có robot Bernardo Silva cầm bóng tay vừa ở cục khi miền mình tương sang sài clang pro kỳ lá co sinh chết Portugal hôm nay ai chọn đàn role robot kỳ lá co Jack Grealish present ba kê sầm ra chất tê một căn ទឹកដី Etihad Stadium នៅក្នុងពេលខាងមុខនេះយោងទៅតាមរបាយការណ៍ពី Daily Mail បានចុះផ្សាយថាតារាបាល់ទាត់វ័យ 26 ឆ្នាំបានសម្លឹងឃើញទ្រនំថ្មីចំនួន 2 របស់ខ្លួនហើយនោះគឺនៅក្នុងក្របខ័ណ្ឌ La Liga ជាមួយនឹងក្រុម Atletico Madrid និងទី 2 គឺ Barcelona នៅក្នុងជម្រើសក្លឹបទាំងពីរនេះមានមួយដែលខ្លួនអាចផ្ទេតទៅចូលរួម ដោយស៊ីសងទៅលើការចរចាផ្ទាល់នៅពេលខាងមុខនេះ គួររំលឹកផងថា Silva កសល កុងត្រាច្រើនឆ្នាំណាស់នៅ Manchester City ពលគឺត្រូវផុតនៅឆ្នាំ 2025 ឯណោះហើយលោក Pep Guardiola ក៏មិនចង់លក់រូបគេចេញផងដែរ តែដោយនិយាយខាងលើអញ្ចឹងគឺក្លឹបមិនអាចរក្សាទាំងអស់បានឡើយត្រូវតែបង្ខំលក់ចេញខ្លាចំពោះតម្លៃរបស់ Bernardo Silva គឺអាចចន្លោះ 60 លាន ផោន Harry Kane ប្រាប់អាណាព្យាបាលថាចង់ទៅកាន់ Manchester City ឆាប់ៗ Harry Kane ដែលគេស្គាល់ស្ទើរតែគ្រប់គ្នាថាគឺជាកីឡាករគោលដៅរបស់ក្រុម Manchester City បានទទូចប្រាប់ក្រុមអាណាព្យាបាលថតធានាមាត់ Spurs ពីពេលថ្មីៗនេះថាគេចង់ផ្លាស់ទៅកាន់ទឹកដី Etihad Stadium នៅក្នុងពេលឆាប់ៗនេះបើយើងទៅតាមការចុះផ្សាយរបស់ The Telegraph បានឲ្យដឹងថា Harry Kane បាននិយាយប្រាប់ទៅកាន់ Spurs អំពីកាលបរិច្ឆេទដែលគេចង់ចាកចេញគឺនៅសប្តាហ៍ក្រោយនេះតែម្ដង ដោយចង់ចូលរួមជាមួយនឹងក្រុម Manchester City នៅក្នុងដំណ័យបំបីកំណត់ត្រានៅក្នុងក្របខ័ណ្ឌ Premier League ដែលហេតុតែមិនចង់ឲ្យតារាឆ្នាំចាក់ចេញប្រធានក្លឹបលោកដានីយ៉ែលលីវេនៅតែព្យាយាមអូសទាញកីឡាករវ័យ28ឆ្នាំឲ្យដាក់សំណើផ្សេងៗនិងបញ្ចុះបញ្ចូលឲ្យប្រធានក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសរូបនេះច្រើនចោលសំណើក្រុមដែលដឹកនាំដោយ Pep Guardiola បានដាក់មកតែទោះជាយ៉ាងណាក៏ដោយហារីកេនហាក់បីដូចជាធ្វើការសម្រេចចិត្តយ៉ាងមុតមមទៅហើយពលគឺចង់ផ្លាស់ទៅលេងនៅក្នុងទំនុំថ្មីចាប់តាំងពីដើមឆ្នាំមកម្លេះនិងបដិញ្ញាចិត្តចាក់ចេញពីក្រុមដែលមានមូលដ្ឋាននៅក្នុងទីក្រុងឡុងអំឡុងពេលទីផ្សារដោះដូរកីឡាករដំណើរការតែម្ដង មេធំពីរ៉ាស់នៅតែរក្សាគុណចិត្តចង់បានពលពកបាប្រធានក្លឹបរៀលម៉ាឌ្រីតលោក Florentino Perez ត្រូវបានគេរាយការណ៍ថានៅតែចាប់អារម្មណ៍នៅក្នុងការចុះហត្ថលេខានាំយកខ្សែបម្រើពលពកបារបស់ក្លឹប Manchester United ទៅកាន់ទឹកដីរៀលម៉ាឌ្រីតជាក់ស្ដែងអនាគតរបស់កីឡាករវ័យ 28 ឆ្នាំរូបនេះនៅក្នុងទឹកដី Old Trafford កំពុងស្ថិតនៅក្នុងភាពមិនច្បាស់លាស់ព្រោះកិច្ចព្រមព្រៀងបច្ចុប្បន្នរបស់គេជាមួយនឹងក្រុមម្ចាស់ជើងឯកអង់គ្លេស 20 សមីការនឹងត្រូវអស់សពលភាពនេះខែមិថុនាឆ្នាំក្រោយនេះហើយយ៉ាងណាក៏ដោយប៉ារីសត្រូវបានគេជឿជាក់ថាបានត្រៀមនៅក្នុងការចំណាយ ទឹកប្រាក់ប្រមាណជា50លានផោនដើម្បីចុះហត្ថលេខាលើកីឡាករសញ្ជាតិបារាំងនៅក្នុងទីផ្សារដោះដូរកីឡាករនេះរដូវក្តៅនេះស្របពេលជាមួយគ្នានេះ Real Madrid ក៏ធ្លាប់មានទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងប៉ុកបាផងដែរខណៈរបាយការណ៍ថ្មីមួយពី90 Minutes កំពុងរាយការណ៍ថាប្រធានក្លឹបលោក Perez នៅតែចង់នាំយកកីឡាករធ្លាប់ឈ្នះពាន World Cup រូបនេះទៅកាន់រដ្ឋធានីអេស្ប៉ាញដដែលតែទោះជាយ៉ាងណាក៏ដោយ Real Madrid អាចនឹងមានភាពពិបាកខ្លាំងនៅក្នុងការចុះហត្ថលេខាលើពលពកបាននេះទីផ្សារដោះដូរកីឡាករនៅក្នុងពេលបច្ចុប្បន្ននេះស្របពេលដែលពួកគេកំពុងផ្តោតខ្លាំងទៅលើលទ្ធភាពនៅក្នុងការនាំយកកីឡាករខ្សែប្រយុទ្ធ Kylian Mbappé ពី ក្រុម Paris ពេត្រីឆ្លើយតបទៅនឹងរឿងមុខរឿងបាក់ជើងមុនពាក់ព័ន្ធទៅនឹងកីឡាកររបស់អេស្ប៉ាញគេសង្កេតឃើញថាកំឡុងពេលថតរូបគេហាក់បីដូចជាឃើញយុវជនរបស់ក្លឹបបាសេឡូណារាងបាក់មុខដោយមើលឃើញដូចជានឿយហត់អស់កម្លាំងខ្លាំងជាក់ស្ដែងកីឡាករវ័យ 18 ឆ្នាំនៅក្នុងរយៈពេល16ខែចុងក្រោយនេះគេសកម្មខ្លាំងណាស់តាំងពីលេងឲ្យក្លឹបនិងជម្រើសជាតិសរុបគឺជាង 70 ប្រកួតទៅហើយដោយមើលឃើញថាគ្មានពេលវេលាសម្រាប់អ្វីឲ្យស្រួលខ្លួនដោយកីឡាករឯទីទៀតនោះក៏ធ្វើឲ្យអ្នកគ្រប់គ្រងយល់ឃើញថាពេត្រីមិនអាចបន្តរបៀបនឹងទៀតបានឡើយ ដែលនាំឲ្យគុណភាពរបស់គេធ្លាក់ចុះនាពេលខាងមុខនេះយ៉ាងណាមិញកីឡាករអេស្ប៉ាញបានឆ្លើយតបទៅនឹងសារព័ត៌មានកាតាឡូនីញ៉ារ៉ាឌីយ៉ូថាខ្ញុំមិនហត់អ្វីនោះទេដោយខ្ញុំតែងតែព្យាយាមមានពេលវេលាសម្រាប់សម្រាកហើយវាមិនពិបាកសម្រាប់ខ្ញុំនៅក្នុងការកេងឲ្យលក់ស្កប់ស្កល់នោះដែរដោយវាជួយខ្ញុំបានច្រើនណា មែនយូកំពុងចរចាអ្នកថ្មីទៀតហើយក្លឹបបៃសែករ៉ Manchester United ហាក់បីដូចជាមិនបញ្ចប់ការនាំយកកីឡាករត្រឹមតែប៉ុណ្ណេះនោះទេដោយក្លឹបបានសម្លឹងឃើញគោលដៅថ្មីមួយរូបទៀតនោះគឺកីឡាករ Saúl Niguez របស់ក្លឹប Atletico Madrid និងងាររបស់កីឡាករវ័យ 26 ឆ្នាំរូបនេះកំពុងធ្វើដំណើរមកកាន់ចក្រភពអង់គ្លេសដើម្បីចរចាដោយផ្ទាល់ជាមួយនឹងភាគីក្លឹប Manchester United នេះបើយោងទៅតាមរបាយការណ៍ពីមេរ៉ូបានចុះផ្សាយតារាបាល់ទាត់វ័យ 26 ឆ្នាំសម្រាប់ក្រុម Manchester United ចង់បានគេដោយសារតែគិតថាក្លឹបប្រហែលជាមិនអាចរក្សាពលពក
ហើយគុណភាពរបស់កីឡាកររបស់ក្រុមអាចទេរូបនេះអាចសំលមមនឹងចំនួនកីឡាកររបស់ក្រុមនៅពេលខាងមុខបានបើតាមតម្លៃរបស់ខ្លួនសាអ៊ូលគឺអាចចន្លោះពី40ទៅ50លានប៉ោនគួររំលឹកផងថាសាអ៊ូលបង្ហាញខ្លួនសាយសមួយប្រកួតឲ្យក្លឹបឈ្នះជាងអេឡាលីហ្កាកាលពីរដូវកាលមុនហើយគេគិតថាគឺមិនត្រូវបានចាក់ចេញអ្វីនោះទេដោយសារតែសម័យខ្លួនចង់ផ្លួររសជាតិការប្រកួតប្រជែងថ្មីទៅគិតគូកាប់ទេតកាន់ទឹកដីអង់គ្លេសហ្នឹងឯង ហើយគ្រានោះមានក្មេងប្រុសម្នាក់ជនជាតិជប៉ុនម្នាក់បានព្យាយាមនិយាយភាសាព័រទុយហ្កាល់ជាមួយនឹងគ្រីស្ទីណូរ៉ូណាល់ដូខណៈដែលគ្រប់គ្នាបានសើចពេលកុមារជប៉ុននិយាយភាសាព័រទុយហ្កាល់ទៀងត្រដាប់ត្រដួសទៅកាន់ស៊ីអូសវែនខ្សែប្រយុទ្ធរបស់ក្រុមជូវិនទូសបែរជាសរសើររីយូតាអេវ៉ាកាថានិយាយបានល្អនឹងបានផ្ដល់ដំបូន្មានពេលកុមាររូបនោះសួរថាតើធ្វើបែបណាទៅអាចមានឱកាសខ្លាចជាកីឡាករអាជីពលេងជាមួយនឹងលោក
Alex Ferguson នឹងត្រូវបានលុបចោលនៅក្នុងសង្គមបច្ចុប្បន្នអ្នកគ្រប់គ្រង Arsenal ម្នាក់ដែលមានកេរ្តិ៍ឈ្មោះនឹងជាអតីតអ្នកសារព័ត៌មានអតីតពិធីករទូរទស្សន៍លោក Permison បានអះអាងថា Sir Alex Ferguson នឹងមិនអាចកាន់តំណែងជាអ្នកចាត់ការទូទៅបានយូរនោះទេប្រសិនបើលោកទទួលបានការងាររបស់ Man Utd ដែលស្ថិតនៅក្នុងពេលបច្ចុប្បន្ននេះគាត់បានសរសេរនៅក្នុងបណ្ដាញសង្គម Twitter ថាលោក Sir Alex Ferguson ដែលជាគ្រូបង្វឹកដ៏អស្ចារ្យបំផុតនៅក្នុងប្រវត្តិសាស្ត្រកីឡានឹងត្រូវបានលុបចោលនៅក្នុងពិភពកីឡានាពេលបច្ចុប្បន្ននេះព្រោះតែលោកមានភាពខុសខើពេករំលោភបំពានខ្លាំងពេកមិនយល់ស្របច្រើនពេកជ្រុលពេកហើយនិងសម្លុតច្រើនពេកនេះគឺជាការឆ្លោះបញ្ចាំងអំពីសង្គមដែលប្រាពីអសរោះមិនមានសិទ្ធិនៅក្នុងការតវ៉ាទទួលបានសិទ្ធិឬមានអារម្មណ៍ហូរហែតដែលអាចងាយអាក់អន់ចិត្តនិងមិនអាចដោះស្រាយជាមួយនឹងមតិប្រឆាំងរបស់អ្នកអបអរសាទរសម្រាប់អ្នកដែលរស់នៅក្នុងសង្គមពេលនេះសារអាលិចហ្វកសិនត្រូវបានគេចាត់ទុកថាគឺជាអ្នកចាត់ការទូទៅដ៏ល្អបំផុតម្នាក់នៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ប៉ុន្តែអ្វីដែលគាត់ទទួលបាននៅក្នុងពេលនេះដោយសារតែគ្មានភាពមេត្តារបស់គាត់ពេលដឹកនាំគ្រូបង្វឹកសញ្ជាតិស្កុតឡែនដឹងអំពីរបៀបធ្វើការសម្រេចចិត្តនៅក្នុងស្ថានភាពពិបាកបើទោះបីជាវាមានន័យថាគាត់បានលក់កីឡាករសំខាន់ក៏ដោយជាងនេះទៅទៀតភាពខឹងច្រឡោតដល់ល្បីល្បាញរបស់គាត់មានសភាពអាប់អួរខ្លាំងដែលជាអ្វីកីឡាករបាល់ទាត់សម័យទំនើបប្រហែលជាមិនអាចទទួលយកបាននឹងដោះស្រាយបាននោះទេនៅក្នុងពិភពបាល់ទាត់បច្ចុប្បន្នអ្នកចាត់ការទូទៅអាចប្រឈមនឹងការបាត់បង់ការងារប្រសិនបើពួកគេប្រើប្រាស់កំហឹងនឹងគប់នេះគប់នោះដាក់កីឡាករដូចជា Sir Alex Ferguson ធ្លាប់គប់ស្បែកជើងទៅកាន់ David Beckham ជាដើមហើយបើមានវិធីសាស្ត្រពិសេសរបស់គាត់គ្មាននោះណាដូចក៏ដោយក៏លោក Ferguson ទទួលបានជោគជ័យយ៉ាងត្រចះត្រចង់នៅក្នុងការដឹកនាំរយៈពេល26ឆ្នាំនៅក្នុងក្រុមបីសាច់ក្រុម Manchester United ដោយក្នុងនោះឈ្នះពានរង្វាន់ Premier League 13ដង FA Cup 5ដង Champions League 2ដងព្រមទាំងពានរង្វាន់តូចៗជាច្រើនផ្សេងទៀតPogba នឹងមានអនាគតកាន់តែវែងឆ្ងាយជាមួយនឹង Manchester United យោងទៅតាមទូរទស្សន៍ Sky Sport បានឲ្យដឹងថាពលPogba នឹងបន្តអនាគតវែងឆ្ងាយរបស់គាត់ជាមួយនឹង Manchester United ក៏ប៉ុន្តែគាត់ប្រហែលជាមិនអាចចុះកុងត្រាក់ថ្មីនៅក្នុងរដូវក្តៅនេះបានទេកុងត្រាក់របស់ខ្សែបម្រើរូបនេះនឹងផុតកំណត់នៅក្នុងរយៈពេល1ឆ្នាំទៀតតែប៉ុណ្ណោះបើទោះបីជាមានការពិភាក្សាជាមួយនឹងក្លឹបក៏ដោយ Sky Sport បានយល់ឃើញថាគាត់ប្រហែលជាត្រូវការពេលវេលាមុននឹងសម្រេចចិត្តលើទីដៅបន្ត Pogba បានចែករំលែកទំនាក់ទំនងល្អជាមួយនឹងលោក Ole Gunnar Solskjaer ហើយបានបង្ហាញ
ញការរំភើបចិត្តបន្ទាប់ពីក្លឹបបានចុះហត្ថលេខាយកជូដិនសាន់ឆូនិងខ្សែការពាររ៉ាហ្វែលវ៉ារ៉ាន់ប្រសិនបើតារាបាល់ទាត់សញ្ជាតិបារាំងរូបនេះមិនចុះកុងត្រាថ្មីភ្លាមៗនោះទេគាត់នៅតែអាចយល់ព្រមលើកិច្ចសន្យាថ្មីនាពេលខាងមុខនេះយ៉ាងណានេះមានន័យថាប៉ុកបានឹងចូលនៅក្នុងឆ្នាំ 2021-2022 ជាមួយនឹងអនាគតមិនច្បាស់លាស់របស់គាត់ដែលមានន័យថាគាត់អាចចុះហត្ថលេខាលើកិច្ចព្រមព្រៀងមុនកិច្ចសន្យានេះខែមករាឬចាក់ចេញដោយឥតតម្លៃខ្លួននេះរដូវកាលក្រោយគ្រូបង្វឹកជម្រើសជាតិអ៊ុយក្រែនចោះចេញពីតំណែងហើយលោកអាន់ទ្រីស៊ីឈីកូបានសម្រេចចោះចេញពីតំណែងជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិអ៊ុយក្រែនហើយបន្ទាប់ពីដឹកនាំក្រុមឡើងទៅដល់វគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់យូរ៉ូ2020កាលពីពេលថ្មីៗកន្លងទៅអតីតតារាបាល់ទាត់វ័យ44ឆ្នាំត្រូវបានតែងតាំងជាគ្រូរបស់ក្រុមជម្រើសជាតិអ៊ុយក្រែនកាលពីខែកក្កដាឆ្នាំ2016ដឹកនាំបានចំនួន52ប្រកួតរួមទាំង5ប្រកួតនៅក្នុងព្រឹត្តិការណ៍យូរ៉ូអតីតកីឡាកររបស់ក្រុម AC Milan និង Chelsea បានប្រកាសពីការចោះចេញពីក្រុមជម្រើសជាតិតាមរយៈបណ្ដាញសង្គម Instagram ដោយក្នុងនោះលោកបានសរសេរថាថ្ងៃនេះកិច្ចសន្យារបស់ខ្ញុំជាមួយនឹងសហព័ន្ធបាល់ទាត់អ៊ុយក្រែនបានដល់ទីបញ្ចប់ហើយនេះជាសាររបស់ស៊ីឈីកូបានបញ្ជាក់ស៊ីឈីកូដែលចូលនិវត្តន៍ពីបាល់ទាត់កាលពីឆ្នាំ2012គឺជាកីឡាកររកក្របាល់បានច្រើនជាងគេបំផុតឲ្យអ៊ុយក្រែនរហូតដល់ទៅ48គ្រាប់នៅក្នុងការលេងចំនួន111ប្រកួតខណៈដែលហេតុផលនៃការចោះចេញពីដំណែងនេះគឺមិនត្រូវបានបញ្ជាក់ជាក់លាក់នោះទេLille បញ្ចប់បំណងប្រាថ្នារបស់ក្រុម Paris លើកទី9របស់ខ្លួន Paris បានចាញ់មួយទល់នឹង0ជាមួយនឹង Lille នៅក្នុងការប្រកួតពានរង្វាន់បើករដូវកាល France Super Cup 2021នេះប្រទេសអ៊ីស្រាអែលក្រោយក្រសោបបានដំណែងជើងឯក Ligue 1នៅក្នុងរដូវកាល 2020-2021 Lille បានបង្ហាញភាពខ្លាំងដោយឈ្នះក្រុមចៃលួយធំដើម្បីយកពាន French Cup ថែមមួយទៀតសម្រាប់ PSG វិញពួកគេបានឈ្នះពានបើករដូវកាលខាងលើនេះចំនួន8ឆ្នាំជាប់គ្នាមកហើយសេកាគឺជាអ្នករកក្របាល់ជ័យជំនះសម្រាប់ក្រុម Lille នេះក៏ជាលើកដំបូងហើយដែល Lille បានលើកពានមួយនេះដោយពីលើកមុនគឺបានត្រឹមតែលេខ2នៅក្នុងឆ្នាំ2011និង1955 Paris គឺជាក្រុមម្ចាស់ជើងឯក Coupe de France 2021ពុំមានតារាឆ្នាំដូចជា Kylian Mbappéណៃម៉ាវ៉ារ៉ាទីម៉ាក់វីញូអេនជែលឌីម៉ារីនិងស៊ូជីអូរ៉ាម៉ូសនោះទេចំណែកអាលីលបានចែកផ្លូវគ្នាជាមួយនឹងគ្រូបង្គោលលូកាលធីអឺអ្នកចាំទីម៉ៃកែននិងខ្សែបំរើប៊ូកបាការីសូម៉ារ៉េ